กจีจีบุนสามัญญาคณะมันทันละคณะใดยืนเกลมันคงนี้ดิตีมวยผู้เกมีจีบุนโดยยืนได้ตีปีผู้เกมีการกันดับปีตีใบผู้เกมีจีเรียบจีติมีจ่าชื่อดับปีตีบุญมีการสักสมาร์คเนียสามัญญาคณะคือจีละคณะสมาร์คในสัตว์โลกต่างกรณ์ธาตุบอบห้าอายุการในการร่วมระเบียบในการรู้เนื้อเพียร์ซาปอสบอลไอ้ยังไงยังกำหนดไว้เฉลี่ยการมารอมีคมไปเยอะเวทเวอร์เอาเยอะแต่ออกคะแนนนั่งผัดคะแนนจังทางนี้จีเอจีเอสมบัติเรียงๆกลุ่นตามปัจจุบันคือจีจีบดนักน้องจักรวาลด้วยที่เยอะจังเลยยงถ้าเกิดมันเป็นใครไอ้เทศกาลในแบบปวดอ่อนเยอะจีสักน้องจักรวาลมุ้ยแต่ใส่น้องจักรวาลมุ้ยจีนยมเมอร์สมิเชียสักสองไงสองไงยังจับดามดานนาในกลุ่มเลือดฟิฟเซ่ไงปนับปวดอ่อนไอ้พวกปีนงเตอร์ตั้งแต่สมัยนาสมัยไหนเวียดจีเรื่องยังไงมันเป็นจีเรื่องทั้งเตะดามีกลุ่มกลอนแต่ลื้อจีเรื่องมองดังเนยนะถ้าวิจิสักรู้นักน้องจักรวาลใต้ปอองเมียนสมาร์ทเทียบเตะเตอร์มวยปุ๊กเกย์ยังไปออกปุ๊กน้องเหมือนเมียนไอ้บิเซ่เลยเรื่องนี่น้องรอมาสมาร์ปุ๊กน้องได้เมียนไอ้บิเซ่เลยเยอะนี่เรื่องนั้นจีเรื่องเปิดยงเรื่องมันกลัวนะปุ๊กยังประเดี๋ยวประดูแต่ปังแปะบอลซ้อนปากกาดับเบียดวิธีสุดแปะเตะดาไอ้เรื่องใหญ่ใหญ่ยังนึงไอ้โดยจะไอ้โดยจะไอ้เมื่อถ้าเพียบด้วยเครียดมั้งบ่ไอ้กรอนบ้าเกิดตัวตัวเป็นแบบปนตราที่ที่มนุษย์ให้ตราที่ไอ้เทวดาของบ้านอ้อยไม่เนี่ยได้ช่วยสัตว์โลกบานเลือดสกอจากบ้านจิตที่มนุษย์ให้จิตเทวดาบ้านอ้อยมองปีโป้ต้องไปยับยืนๆพ่อกรอนสบูซียืนๆยมอ้อยใจโดยปู่กระเรยังสบูซียืนๆยังตัวไฟบนสบูซีนั่งภาษาไอ้ถึงเทวดากรรมคนวิเศษยืนๆไอ้ยืนๆอ่ะเสียเปียสะอาดบ้านอายุไว้แต่ไม่ได้จับไอ้เด็กเมียนไอ้โกโบตนาเพื่อนตายยืนกลัวปังเปียปู่ต้องอย่างไรบางโยมเอาครองไฮทอลยังเอาอยู่อยู่ตื้อสับเพียบใครยังไรน้องจัดบางโยมคือเมียนฝรั่งตื้อฝรั่งตื้อเมียนเปิงเปียไอซาวิรุณัยนี่เปิดปูปูเตยบดามีพระองค์เมียนเปิดยมมายังเจตเอาห่ามวยนอนแต่เชื่อเตยบดามวยนอนแต่เชื่อพระองค์นั่งเถอะใช่เรื่องอ่อนได้กลางตอกติวไปเตยบดาพระองค์มันเจ็บปวดบวมเติมชุกเลยเอ็งนะเอ็งนะเดินเส้นตัดตัวนี้ดึกคนดึกคนครับวันตัวยันเราสกไทยกันนะครับเราประชุมเราสกไทยนะการกันนะเราคันตัวใดมันมันแบบกันนะเราเฉลิมพระเต้กันนะเมื่อเคยพวกนี้ไทยอ่ะพวกไทยนั้นมีการศาสนาแบบพูดยังไงคนไปจื้อมั้งไปจื้อคนไทยอ่ะคนจีนก็คุยคุยเลยกันนะเต้ากันนะอันเจ้าไทยคนไทยเรียนเนี่ยบอกหายเอาไว้กี่กันนะสุทักกี้ยี่ทำให้จิตจิตก็มือสลายยินเก่งกี้กี้ดิทักกี้ยี่ประโยชน์ขมิ้งขมิ้งไอ้นั่นนะปัญหาปัญหาไปท่าจังใหญ่ท่าอ่ะสุดที่กาเปียในเคอะเคยบอกวันตึกในไอ้เคยังไงเคยโยนเบียดให้ลักษณะดับเนี่ยบอกไข่แล้วด้วยเสียงข้อของอ๋อในท่าเคยประเด็นข้อของอ๋อเธอไม่อ่อยแต่เป็นเฉียดเคยประเด็นเฮ้ยไปการประพุทธศาสนาได้เก่งเสาคลายมาเอาไอ้ยี่สิบมวยตึกได้แต่ท่าเคยจังบ้านเคยอยู่ไอ้เด็กหลักมาเยอะในท่าห่อไงนั้นที่ฉอยถอนไงเลยหมอนกันนะจะดับเยอะป้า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 ให้ยังจังหุ่นเนี้ยนะหมาอ่อนเลยอาจารย์เขายังจังหุ่นเรียนเรียนไปดีไหมเฮ้ยไอบางคนเอาคดีกลมตามยังไม่รู้เกิดการจะดับยมสุดสาวได้ยังจุ่มเนื้อบัวชายังในหัวซีให้ยังเรียนจุ่มเนื้อก็ใบหัวซีอย่างนั้นเลยขาดงวดอาจำเรือนี่เธอโดยที่เบอร์ปัญญาแต่จอมเนี่ยที่กรุบโลกไม่หล่อนักใช้ปัญญาแต่ละคนเก็บประดุจจวนปวดวัดที่ฉันนั้นไม่หาเจ็ดเดี๋ยวไปทักเบียมจอมจอมน้องกำไรบาบนบาบนบาบนเออเต้าหูยมบางยมจังดังเรื่องเทวดาเบียโปรมาเป็นยังโจลเทโรไอ้บุ้ยเทโรโจลดอลกระเลียนกระหล่อมาเบียยมเอาไว้ในทมาจังใหญ่จังใหญ่ท่าบาสันยิงยมมาบานสควอลปีเรื่องเทวดาเบียโปรมสัตว์ชายจักรบาลวิญญาณไม่เป็นประกอบได้ยิ่งยมอ่ะยมอันเป็นโมตนาเพลือปุ่นน้องไอ้เราเคยแต่กระไรครับเราเคยแต่กระไรหน้าได้ปุ่นน้องกระบาดจริงๆอันเป็นซ้อนยมสำหรับเนี่ยเนี่ยน้ำมันดังสำหรับธรรมะบานศักษาไฟยูลเบื้องนั่งเต้นถ้าขมิ้นเคยถลายน้ำมือได้อันกูทั้งมูตนะเทียมหลวงปู่ในกูตะเปิงเปียถ้าออดตะบงแต่ขมายยืงกดโจลเตอร์สระดับไปกดโจลเตอร์สระกดดังท่า
ពួកនោះគាត់បើមានអំណាចដល់ពេលយើងចេះតែងាកទៅពឹងតាមពឹងអត់ទេអ្នកទាំងអស់ថាដូចតែយើងដូចតែគេអញ្ចឹងថាអញ្ចឹងសម័យព្រះរដ្ឋធម៌ដូចគ្នាល្ងងដូចគ្នាយ៉ាប់ដូចគ្នាថាដូចតែគ្នាអញ្ចឹងទៅមកបើសិននៅខ្មែរយើងមានអារម្មណ៍យ៉ាងគ្រប់គ្នាលែងហើយគឺវត្តចោលហើយរឿងពឹងអីយើងយ៉ាងពឹងតែខ្លួនឯងប៉ុន្តែមកអំពីចូលមិនគៀកមិនចេះតែគិតថាអស្ចារ្យអញ្ចឹងនៅគ្រប់ព្រំនៅគ្រប់ទេវតានៅគ្រប់អាទិទេពចិត្តតែគិតថាគេគ្រាន់បើជាងអត់គ្រាន់បើទេខ្ញុំអត់មានកន្លែងណាគ្រាន់បើទេអត់មានកន្លែងណាគ្រាន់បើសោះបងតាទេទេគុណកណាសុំសួរពីសំណងគុណសួរអីញោមណាលឹកដល់រឿងថាមកកាលណាយើងស្ដាប់សុំលឺមកគុណលើតាលើតាតែលើងល់ងល់មានអីខ្ញុំនិយាយភាសាទៀតមកគាត់និយាយតិចពេកតែនិយាយតិចពេកខ្ញុំខាងនេះក៏ស្ដាប់មិនសូវបានដែរតែថាយកស្ងាត់ដែរតែគាត់មើលទូកកន្លងកាលក្រោយនេះគឺថាថាការសិក្សាវត្ថុរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឥឡូវគួរឲ្យនាំគ្នាដូចមានពាក្យថាពាក្យបរមបារាពាក្យចិត្តស្មាននិយាយតគ្នាអញ្ចឹងមកកាលណាយើងសិក្សាពីវត្ថុពុទ្ធយើងគូផ្អែកទៅលើអ្វីដែលជាពីអាងឬជាឃ្លាំងហ្នឹងទី1អាចថាជាត្រៃមេដកឬជាអីចឹងគុណទី1ទី2ក៏ជឿដល់រឿងយើងមកបាយើងមករីកអីណាថាវិញចាយអញ្ចឹងកាលណាត្រូវដឹងថាគាត់នឹងចុះទេនេះបដិជនរីគឺបរមមិនទាន់មានមិនទាន់ហ្នឹងតែជាមួយវិញទីប្រមាណកាលណានោះអញ្ចឹងបែរជាមានអន្តរការណាមានយមរីយមបាសួរកាត់ក្តីគាត់ប្រើអញ្ចឹងណាអញ្ចឹងទីចំណុចនេះគឺខ្ញុំសួរគុណខ្ញុំអរគុណប្រហែលជាបើសិនជាអាត្មាឆ្លើយក៏មិនអាចបានសេចក្តីទាំងអស់ទេប៉ុន្តែឆ្លើយខ្លះចុះបើសិនជាចូលរៀនលើក្រោយយើងអាចរំលឹកសំណួរនោះទៀតរឿងតកតងការរៀនពុទ្ធិកាអាត្មាសូមទុកមកសំណួរអាត្មានិយាយរឿងយមរីយអានោះចាំឆ្លើយពេលក្រោយចុះតាមពិតទៅខ្ញុំឥឡូវបើអាត្មាឧបមាញ៉េះបើអាត្មាឧបមាញ៉េះខ្ញុំនឹងថាយមរីយនឹងយ៉ាងម៉េចឧទោថាញោមជាមនុស្សអក្រក់ធ្វើបាបស្រុកខ្មែររកស៊ីទុច្ចរិតក្នុងស្រុកខ្មែរប៉ុន្តែឥទ្ធិពលនៃច្បាប់ស្រុកខ្មែរមិនអាចធ្វើឲ្យខ្ញុំបានទេប៉ុន្តែស្រុកផ្សេងពីខ្មែរដូចថៃឬអីគេគ្រាន់បើឧធរអញ្ចឹងអញ្ចឹងបើខ្ញុំធ្វើអាក្រក់ក្នុងស្រុកខ្មែរគេចាប់មិនបានណាថ្ងៃណាមួយខ្ញុំទៅប្រទេសក្រៅឲ្យតែពីខ្មែរដកតែពីខ្មែរចេញគឺគេចាប់បានណាទៅដល់គុកកន្លែងគេគុកគេមិនគុកធម្មតាមានអ្នកយាមបាយដោយការសម្គាល់ក្នុងការឧបមាអាត្មាថានេះអ្នកយាមគុកគេនោះគុកក្នុងក្តីអ្នកយាមគុកក្នុងក្តីគឺជាយមរាជសម្រាប់ខ្មែរអ្នកឯងនៅគុកខ្មែរណៃរួចខ្លួនប៉ុន្តែឯងបើទៅនៅភពថៃអ្នកឯងត្រូវជួបយមរាជថៃឥឡូវបើថៃវិញអូថោថាជនជាតិថៃនឹងខូចរកស៊ីលើសំណាញ់ច្បាប់ថៃប៉ុន្តែបើមករត់មកនៅស្រុកខ្មែរគុកខ្មែរហ្នឹងបងគុកខ្មែរច្បាប់ខ្មែរអ្នកយាមខ្មែរវាយមកដល់ពេលយើងដោយសារសម្គាល់ផ្ទុយមកវិញយមរាជខ្មែរនរោខ្មែរសម្រាប់អរំថៃអ្វីដែលអាត្មាចង់និយាយនឹងចង់និយាយពីអីចង់និយាយថាសັດនៅក្នុងកំណើតយើងអំពើបាបដែលយើងបានធ្វើនៅក្នុងកំណើតយើងហ្នឹងដល់ពេលយើងស្លាប់ទៅកំណើតថ្មីដែលវាកើតទីណាក៏ដោយញោមនិយាយស្រួលប្រាប់ថាកើតទីណាក៏ដោយប្រសិនបើទីនោះមានទុកទីនោះនឹងត្រូវបានសម្គាល់ថាជានរោនិងយមរាជសម្រាប់យើងឥឡូវនេះយល់អត់យល់បងយល់ប៉ុណ្ណាតែយើងសួរថាយមរាជមានថាមានឈ្មោះវាគឺជាឈ្មោះអ្នកយាមគុកជាឈ្មោះអ្នកយាមស្ថានទីសម្រាប់ដាក់អ្នកណាដែលមានបញ្ហាកន្លែងដែលធ្វើបាបនឹងមានគុកច្បាក់លើផែនដីនឹងបែកសម័យខ្មែរក្រហមឯនោះសម្រាប់បរទេសវាគេសម្គាល់ថានរោនៅក្នុងសម័យខ្មែរក្រហមដល់ពេលយើងផុតយើងលែងមាននរោហើយយើងផុតពីខ្មែរក្រហមដល់ពេលប្រទេសណាដែលមានរឿងដូចពុំមានសក្តិនោះចាប់ដាក់គុកដាក់ច្បាប់សម្រាប់អីចឹងសម្រាប់យើងទុកថានរោតបានអ្វីដែលអាត្មាចង់និយាយថានៅក្នុងកំណើតជាមនុស្សអ្នកធ្វើបាបក្នុងពេលហ្នឹងអំពើបាបខ្លះមិនអាចឲ្យផលបានទេវាត្រូវអាស្រ័យកាលយូរឬយើងជន់ភ្លើងជន់មកផាច់មិនក្តៅទេអាស្រ័យកន្លះម៉ោងទៅវាក្តៅវាចេះដល់ពេលយើងកំណើតទី2ទី3អ្នកទៅនៅក្នុងទីណាទុកមានទីនោះទុកដែលមានក្នុងទីនោះបើមើលពីចម្ងាយនេះទៅសង្កត់ថាទីនោះគឺជាយមបាលទីនោះគឺជាសម្រាប់យើងអ្នកសង្កត់នេះ
សួរថាអញ្ចឹងសួរថាតើតើនរុហើយនឹងយមបាលមានអត់គួរឆ្លើយថាម៉េចខ្ញុំយមរាជមាននឹងចន្លោះនឹងចន្លោះចិត្តទេបដិសន្ធិណាគុណអាចន្លោះចុះទេបដិសន្ធិណាចង់និយាយជាមនុស្សបកស្រាយមិនត្រូវអ្នកខ្លះថាជាលោកដែរភាសាលោករៀនច្បាស់ច្បាស់ហ្នឹងលោកមិនបានទៅសិក្សាច្បាស់លោកអីលោកចេះតែនិយាយទៅវាអ្នកស្ដាប់ចលប់អត់ទៅរឿងលក្ខណៈនៃការចុតិបដិសន្ធិមិនថាសក្តានាក៏ដោយនេះខ្ញុំអាត្មាឧបមាដូចភ្លើងភ្លើងឥឡូវខ្ញុំសម័យរូបភាពក្នុងក្បាលខ្ញុំមានភ្លើងទៀនបណ្ដាលឆេះត្រូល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 ធម្មតាវាឆេះប៉ុណ្ណាក៏ដោយតែអស់ទៀនទៅអាមកភ្លឹបចុងក្រោយនោះណាវាត្រូវតែកើតឡើងហើយគេហៅថាគេហៅថាចុតិចុតិនៃភ្លើងពួកអាមកណៈគណៈចុងក្រោយពួកភ្លើងមិនតែម្ដងហើយមិនយ៉ាងខ្ញុំភ្លើងមិនដាតែមួយណាស់វាច្រើនវាបាញ់បន្តគ្នាដូចសាប់ចង្ហាល់ចឹងគាត់ថាវាញាប់ពេកទៅវាស្មានតែមួយតាមប៉ិនដាតលើងច្រើនវាឆេះឡើងរហូតម្ដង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 ប្រមាណដួងក៏ប្រមាណចុះប៉ុន្តែសុំមើលអាចំណុចចុះអាដួងចុងក្រោយអាមកភឹបចុងក្រោយគេបង្អស់ត្រង់កន្លែងហ្នឹងឧបមាថាដូចចុកតិចិត្តចិត្តរបស់ញោមនឹងស្អីខ្លះទេរាល់ថ្ងៃនេះកើតរលត់កើតរលត់កើតរលត់រលត់ច្រើនប្រភេទប៉ិនគង់មានថ្ងៃមួយដល់ពេលកាយរបស់ញោមខូចណាអាដួងចុងក្រោយហ្នឹងគេហៅថាចុកតិចិត្តញោមយល់ពីនឹងហ្នឹងខ្ញុំយល់ពាក្យយល់ពាក្យចុកនេះណាឲ្យទៅយល់ពាក្យចុកតិសិនខ្ញុំទាន់បដិសន្ធិអីយល់ស្គាល់ស្គាល់នេះនៃពាក្យថាចុកតិហ្នឹងគណាយល់ហើយចុកតិពីសាបាលីចុកតិហ្នឹងប្រែថាឃ្លាតណាចុកចូលរហូតដល់យើងយកទៅសេទៅជាចុកចុកទៅណាបាលីចុកតិចុកតោរបៀបនេះសំស្ក្រិតចុកតិចុកតោទៅជាចុកទេប្រយុទ្ធឯនោះចុកតិមានន័យឃ្លាតឃ្លាតហ្នឹងមិនមែនឃ្លាតនៅទេមិនថាដូចមួយពីរអញ្ចឹងអរគេអុពីក្បែរគ្នាយើងចាប់មួយឃ្លាតមិនមែនបែបហ្នឹងទេសំដៅយកអាទៅហ្នឹងទៅរលត់ទៀតវត្ថុតែមួយទេដែលវារលត់ចាក់កន្លែងដើមខែថាឃ្លាតឃ្លាតហ្នឹងមាន2ទី1វត្ថុហ្នឹងវាមាន2វាឃ្លាតពី1ទៅ1វាឃ្លាតគ្នាប៉ុន្តែអាចុតិក្នុងទីហ្នឹងភាសាហ្នឹងក្នុងន័យថាវាសូន្យពីកន្លែងហ្នឹងវាធ្លាប់តែមានកន្លែងហ្នឹងឥឡូវវាសូន្យហើយដូចអាចហ្នឹងណាតែមិនចេះមានន័យថាវាចាក់លោកឬក្លាប់ទៅហ្នឹងអានឹងភាសាខ្មែរយើងកុំនិយាយលាចាក់លោកវាទលាយពេកនិយាយថាចិត្តគណៈចិត្តហ្នឹងវារត់ហើយតែអាត្មាក៏ឧបមាដូចភ្លើងទៀនហ្នឹងភឹបអាចុងក្រោយនោះមើលអាចុងក្រោយនោះតែហ្នឹងជានិយមន័យនៃចុកតែចិត្តប៉ុន្តែនៅមានរឿងដែលត្រូវគិតជាងហ្នឹងញោមចូលសង្កេតមើលចុះដាតភ្លើងអាកំពុងឆេះនៅបឋមយាមក៏ដោយមជ្ឈមយាមក៏ដោយអាមកភឹបចុងក្រោយក៏ដោយតួនាទីរបស់វាគឺត្រូវតែបង្ហាញរូបធម្មតាវាជះពន្លឺទៅវាមិនត្រូវបង្ហាញដូចជាងដូចអីវាមិនត្រូវប្រកាសមិនអញ្ចឹងឯងតួនាទីរបស់ភ្លើងគឺបង្ហាញរូបភាពឲ្យកើតឡើងមិនថាដាតភ្លើងហ្នឹងដាតភ្លើងចុងក្រោយឬដាតភ្លើងខាងដើមតួនាទីរបស់វាត្រូវតែបង្ហាញរូបភាពឲ្យកើតឡើងដូចគ្នាចិត្តរបស់យើងនោះនៅបច្ចុប្បន្ននេះតួនាទីរបស់ចិត្តគឺទទួលយកអារម្មណ៍ដូចយើងកំពុងស្ដាប់អាត្មាអញ្ចឹងអារម្មណ៍គឺសលេងមិនដែលដាច់ទេមែនទេអស់ពី1ទៅ1អស់ពី1ទៅ1បានសលេងក៏រូបបានរូបកោតក្លិនបានក្លិនព្រោះឲ្យថាអត់មានឲ្យថាដេកម្ដងគឺអត់មានឯចិត្តហ្នឹងដរាបណាមិនចូលពវាំងមិនដេកលក់ទេគឺមានសកម្មភាពរហូតដូចគ្នាដែរចុកតិចិត្តចុងក្រោយខ្ញុំអារៀបតែភឹបចុងក្រោយហ្នឹងក៏វាមាននីតិរបស់វាដែរគឺវាធ្វើការជាមួយអារម្មណ៍ដែរដែលត្រង់កន្លែងហ្នឹងបង្កើតបានទៅជាកតិនិមិត្តកតិនិមិត្តគឺជាអារម្មណ៍ដែលប្រកបចុងក្រោយបង្អស់មុននឹងចិត្តហ្នឹងរលត់ទៅទាន់ទេចិត្តទាំងអស់តែងតែស៊ីតែងតែស៊ីចំណៃរបស់វាគឺតែមានអារម្មណ៍ទៅរឿយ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 ឯដួងចិត្តចុងក្រោយបង្អស់រៀបរលត់ហ្នឹងមុនរលត់វាតែងស៊ីអារម្មណ៍មួយសិនដែលអារម្មណ៍ចុងក្រោយបង្អស់ហ្នឹងឯងគេចាត់ទុកថាកតិនិមិត្តអ្នកឈឺរៀបស្លាប់បើទោះដេកបិទដៃក៏ដោយមិនអត់ទេអារម្មណ៍ដូចយកបិទដៃក៏មានអត់អារម្មណ៍ដែរយើងដេកទៅក៏មានអារម្មណ៍ដែរមិនអត់ទេបើចាំបើកភ្នែកក៏មានអារម្មណ៍ឲ្យថាអារម្មណ៍ចេះចាប់គឺមិនចាប់ទេអារម្មណ៍ដែលប្រកបចុងក្រោយនោះមុនចិត្តឃ្លាតចាក់ទៅនោះអារម្មណ៍នោះឯងជាហេតុជាដំណើរដែលនាំឲ្យកំណើតថ្មីកើតឡើងនោះមានលក្ខណៈស្រៀងវាកន្លែងនោះមានន័យថាម៉េចអាត្មាសូមធ្វើកោបមាដូចថាញោមរៀបដេកញោមរៀបដេកញោមចែកគ្នាពីរឿងអីទៅចែកគ្នាពីរឿងអីឧទាហរណ៍យើងយកលើកឧទាហរណ៍មួយចែកគ្នាពីរឿងរោគស៊ីតាមពិតជីវិតរបស់ញោមតាំងពីព្រឹកមកមិនមែនតែចែកទៅរឿងរោគស៊ីទេចែកគ្នាច្រើនរឿងហ្នឹងចែកអីខ្លះផ្លាស់ប្ដូរប៉ុន្តែរៀបដេកណារៀបបាត់ផ្នែកដេកចែកគ្នាពីរឿងរោគស៊ីបាយតាមហើយក៏ដេកបាត់ទៅញោម
ពេលដែលខ្ញុំបើកភ្នែកឡើងញាក់ពីព្រឹកអារម្មណ៍ដែលមកដំបូងគឺជាអ្វីដល់ច្រើនបណ្ដារឿងដែលខ្ញុំគិតថាវាពីព្រឹកហូតមកដល់រៀបលេងបើហើយក្រោយគឺរឿងត្រូវស៊ីដល់ពេលបើកភ្នែកឡើងភ្លាមតើគួរជាអារម្មណ៍អីដែលប្រកបមុនគេអារម្មណ៍ស៊ីអារម្មណ៍ស៊ីហ្នឹងឯងចង់និយាយថាអញ្ចឹងណាដូចគ្នាណាខ្ញុំធម្មតាឧបមាមិនដូចការប៉ះទេតែវាស្រៀងអញ្ចឹងមិនថាខ្ញុំរស់នៅជាមនុស្សធ្វើបាបធ្វើបុណ្យស្អីមកកង្កោក៏ដៃប៉ុន្តែអាកតិនិមិត្តចុងក្រោយអារម្មណ៍ចុងក្រោយនោះមានអត្តពលមានអត្តពលបំផុតពេលដែលចិត្តនេះរលត់ខឹបទៅកំណើថ្មីដែលវាកើតឡើងកំណើថ្មីនោះនឹងរោគអត្តពលអាស្រ័យកតិនិមិត្តនេះអញ្ចឹងបានទីគេអ្នកនិយាយថានេះរៀមស្លាប់ទៅយូបង្កាច់បង្កិនឃើញគេយំរែងមកអង្គកឃើញគេឃើញសัตว์ជ្រូកសัตว์អីយំអីហ្នឹងអើយនរុអីតាមើលនិយាយអត់ខុសទេដីសាយអានិមិត្តអក្រក់អក្រក់ប្រកបចុងក្រោយហ្នឹងដែលជាចំណៃចិត្តចុងក្រោយអាហ្នឹងវាឆ្លោះជាហេតុឆ្លោះឲ្យអាខាងមុខកើតឡើងហ្នឹងមិនស្រួលទេបើវាសសដូចគ្នាបើវាខ្មៅខ្មៅដូចគ្នាខ្ញុំយល់វាអ្វីស្មានចិត្តទេខ្ញុំរៀបដេកខ្ញុំក្រៅកាហាយដល់ពេលខ្ញុំភ្ញាក់ខ្លួនដាំងខ្លួនឡើងភ្លាមរឿងដំបូងក្នុងជីវិតរបស់ខ្ញុំគឺក្រៅកាហាយភ្លាមចង់និយាយយ៉ាងណាប៉ុន្តែដេកពេលដេកដាច់ណាពេលដេកដាច់បាត់ហើយដេកលក់ដាច់បាត់ហើយចិត្តលែងមានអារម្មណ៍ហើយខ្ញុំក្តៅកាហាយក្តៅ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 ជ្រុំជ្រុំខ្ញុំដេកលក់បាត់សូន្យអត់មានអីទេជ្រះអស់អត់មានអារម្មណ៍ពេលនោះពូវាំងដាំងខ្លួនឡើងភ្លាមក្តៅកាហាយទៀតថាទេបើក្តៅកាហាយដាច់បាត់ទៅហើយមិនក៏មកទៀតថាធម្មជាតិនឹងវាអញ្ចឹងអារម្មណ៍អាក្រក់ចុងក្រោយរបស់ដែលចិត្តតោងនោះដល់ពេលសัตว์ថ្មីដែលវាកើតឡើងនោះវាអាក្រក់យ៉ាងផងអត់ស្រួលទេយ៉ាងបានគេថាកតិនិមិត្តមិនល្អនរុណានៅត្រង់កន្លែងចុតិបដិសន្ធិនឹងវាគ្មាននរណាមួយមកដឹកចំោះយើងទេខ្ញុំវាអត់មានយ៉ាងទេព្រោះចុតិបដិសន្ធិនឹងវាមិនមែនជាតួសัตว์ទៅកើតទេមិនមែនតួចិត្តយើងចេញពីកាយងើបក្នុងរឿងទៅបើសិនដូចក្នុងរឿងមិនប្រហែលមានអ្នកដឹកដៃព្រោះវាងើបទៅនោះតែការពិតវាអត់យកឯណានោះឬគេធ្វើមើលតែដល់ពេលលោកមិនយល់ការបែបលោកវាទេសនាលើរឿងអញ្ចឹងគេមកដឹកដៃមិនមែនអញ្ចឹងទេខ្ញុំមានពាក្យមួយដែលគេនិយាយថាអ្នកយំរែកដាក់ទោសអ្នកឯងអ្នកឯងចិត្តមុនធ្វើអីខ្លះតាមពិតអ្នកនោះកើតជាកំណើតរួចហើយខ្ញុំទាន់ទេនៅក្នុងពុទ្ធដីកាខ្លះដែលលោកនិយាយពីរឿងយំរែកហ្នឹងបានដាក់ទោសអ្នកឯងដាក់ទោសសត្វនរោមួយហើយយំរែកហ្នឹងបានដឹងរឿងចាស់របស់អ្នកឯងរំលឹកថាអ្នកឯងវាដើមធ្វើអីអាក្រក់ណាស់ហើយដាក់ទោសឯងឯងបានធ្វើអីខ្លះតាមពិតមិនមែនជាវិញ្ញាណមិនមែនជាស្អីទេខ្ញុំមិនមែនជាចិត្តរបស់យើងនឹងទេគឺកំណើតដែលវាកើតរួចហើយនោះណាជាសត្វហ្មងក្នុងនៃការរបស់ចុងក្រោយជាចម្លើយទេបងហ្នឹងហើយវាជាកំណើតរួចហើយនោះឯងចឹងរបស់ខ្ញុំតាន់ណាស់ទីបណ្ដីគុណនេះហ្នឹងអត់មានអន្តរការចន្លោះហ្នឹងទេអត់ទេដូចខ្ញុំធ្វើអក្រក់នៅខ្មែរជារឿងមួយដល់ពេលខ្ញុំទៅជាប់គុកថៃនោះអេថៃនោះបលិសថៃនោះអ្នកយាមគុកថៃឆ្មាំគុកថៃនេះគេដឹងថានេះឯងនៅខ្មែរហ្នឹងបើតាមខ្ញុំដឹងពីមុនឯងធ្វើអីសួរអស់បើកបញ្ជីមើលសិនដល់វាអញ្ចឹងខ្ញុំមិនមែនជារឿងមិនប៉ុន្តែតែហេតុផលយើងអត់ដល់ហេតុផលយើងអត់ដល់អញ្ចឹងពេលហ្នឹងខាត់កាលកំណើតសัตว์នោះណាកំណើតសัตว์វិញហើយទៅណាការវិញឆៃទីតាមមនុស្សនោះហើយកំណើតសัตว์ដែលកើតហើយនោះដែលថ្មឧបមាថាអ្នកទៅទូពីខ្មែរទៅរោងគុកនៅថៃនោះគេទៅសួរចម្លើយគាត់គេលើកពីអតីតរបស់នេះឯងមកកណាយល់គុណស្របនឹងការបំភ្លឺរបស់លោកគ្រូថមមាននំបានកម្មចរ៉ែនចឹងដែរមានអត់មានអន្តរការទេគេចុចតិភ្លាមបដិសន្ធិភ្លាមអត់មានមករងចាំពីឆៃទៅដូចហ្នឹងបានទៅកើតថ្មីអត់ទេញោមជាយាមប្រើរបៀបគិតប្រៀបជាយាមប្រើរបៀបគិតដែលចាក់ស្ដែងនិយមប្រកបដោយហេតុផលងាយងាយដោយរឿងនរោប្រែចឹងកុំគិតអីវែងឆ្ងាយពិបាកយល់ពេកញោមដោយថ្មលើឧបមាថាបើញោមធ្វើអក្រក់នៅខ្មែរមិនរងមករោគទុះនៅខ្មែរទេរោគទុំប្រទេសក្រៅអញ្ចឹងណាគុកច្បាក់ខ្នោះគ្នានៅប្រទេសក្រៅទុកថានរោគសម្រាប់ខ្មែរអ្នកណាដែលធ្វើទុះស្រុកគេមកជាប់ស្រុកយើងគុកច្បាក់ស្រុកយើងហ្នឹងចាត់ទុកថាជានរោគសម្រាប់ស្រុកគេគឺអញ្ចឹងដោទ្វីបដោទីមិនក៏ថានរោគមិនមានមានសង្ការអញ្ចឹងពួកនិយាយទៅជាពរដ្ឋខ្មែរឬមួយក៏បាសាបាសការភាចរហ្នឹងគឺខុសទាំងស្រុងហ្មងដូចគាត់សម័យឃើញរោគប្រែនគឺជារឿងដូចជានៅផ្សេងពីហ្នឹងបាទ
ែលតាមទៅបុណ្យអីពេលបុណ្យភ្ជុំបុណ្យអីហ្នឹងច្រើនទៅបោះបាយបិណ្ឌប្រែអីដូចជាគាត់តែគេមិនកាលស្មាននៅផ្សេងក៏មិនដឹងដែរញោមហើយដល់ពេលទៅសិក្សាពុទ្ធិកាបានតិចក៏មិនដឹងដែរតោះសិក្សាច្រើនទៅបានដឹងថាអូមានហេតុផលអត់ល្អណាអត់មានកន្លែងណាមួយដែលមិនអាចឲ្យហេតុផលបានទេដោយរឿងប្រែតហ្នឹងព្រះអង្គនិយាយថាប្រែតនៅដីតាគេស្ងោប្រែតនៅដីមិនមនុស្សសប្រែតលោកដល់មែនតែនៅនេះព្រះអង្គលើកថាមនុស្សដែលអត់បាយអត់ទឹកកំព្រារោគអីហូបបានហ្នឹងចាត់ទុកថាជាប្រែតមួយនៅក្នុងមនុស្សតាមពិនអញ្ចឹងមែនតាមពិនប្រែតហ្នឹងបើឲ្យនិយមន័យទៅគឺពួកអ្នកដែលប្រហែលនេះវេទនាពេករូបមកមកទីក្នុងអាសំការជាគ្រូចាស់នៅក្នុងតារោគុតសោតរបស់គ្រូហើយយើងប្រែមកថាពួកប្រែតឲ្យកាន់ទេហើយប្រែមានច្រើនប្រភេទវាមានច្រើនប្រភេទវាមានមនុស្សសប្រែតវាមានដូចវាមានមើលណាប្រែតជាមើលប្រែតណាភាសាបេតៈហ្នឹងប្រើនិយមន័យច្រើនណាអាមនុស្សដែលកើតមកស្អាតបាបប៉ុន្តែចិត្តអាក្រក់ខែមនុស្សសប្រែតលំមោកធ្វើបាបគេណាអាហ្នឹងងួយដល់ពេលអ្នកហ្នឹងមិនចិត្តអាក្រក់ទេអត់បាននិយាយព្រឹងអាក្រក់ល្អប៉ុន្តែនិយាយពីទុក្ខវេទនាឧបមាដូចប្រែតពួកបាបវិញរកបាយរកអីបានដើររើសសម្រាមហូបតាមទៀនផ្ទះគេនោះអាហ្នឹងមួយទៅឃើញទេអាហ្នឹងនៅបច្ចុប្បន្នដល់ពេលមួយទៀតបេតៈហ្នឹងភាសាហ្នឹងសំដៅយកអ្នកស្លាប់ហើយរាល់អ្នកស្លាប់ហើយទាំងអស់ហៅថាបេតៈដែលប្រែខ្មែរថាប្រែតដែរតែមិនមែនថោកទេពេលសំដៅយកអ្នកលះលោកនៅក្នុងតារោតកោដសូននោះគេនិយាយអំពីប្រែតមួយប្រភេទទៀតជាអបបាតិកៈកំណើគឺសត្វដែលវាកើរួចហើយនោះប៉ុន្តែវាប្របាក់ប្របិនប្របាក់ជាងគោក្របីឆ្កែឆ្មាទៅទៀតហើយសត្វអស់នោះវាមានចឹងនិយាយចឹងណាចក្រវាលវាមានសត្វច្រើនណាចក្រវាលនោះវាមានសត្វច្រើនណាសត្វប្រភេទអីក៏ទៅមានដែរតែយើងវាមិនដឹងពីពួកគេដល់ពេលយើងវានឹងឆៃពួកគេមិនត្រូវលើដូចថាយើងពួកសត្វនៅក្នុងទឹកចឹងយើងដឹងថាត្រីដើកពួកអង្កែបហ្នឹងយើងទៅវានឹងឆៃពួកបាក់សៃមិនយល់តែពេលពួកបាក់សៃវាវានឹងឆៃពួកនឹងទឹកមិនយល់ទេស្ថានភាពស្វិបផ្សេងគ្នារោគយល់ឃើញទេមែនមកគេមកគេមកស្គាល់ស្ថានភាពសត្វនៅក្នុងទឹកគិតមិនគិតមិនយល់ទេតែពួកគេមានខ្លួនដែរមិនតែញោមយើងប៉ុណ្ណឹងសិនអីដូចយូរយូរទៅនិយាយលេងចេញអូគេកណាត់មកគុំលៀតទៅគាត់ណាអត់ទាន់សួរប៉ុណ្ណឹងសិនចាំអូចាំស្អែកទៀតបងមិនឲ្យលេងត្រូវទៅសឹងមកពីម្ដងអីមកមួយទៅមកម្ដងដល់ខ្លះទៅចាំដល់ខ្លះសិនគេមិនអត់បានសួរផងគុនប្រើឱកាសឲ្យញោមបីញោមចាំស្អែកចាំស្អែកតាមកត់កោសសម្ពោធទៅក្លោផ្លិចបានអាត្មាច្រើនប៉ូលីញុំគ្រូកណាកណាកណាណាម៉ាស់កណាប្រអញគុំ